សូមអនុមោទនីនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមធុរតនតយសវណ្ណេមិទូលព្រះបង្គំខ្ញុំប្រកាសណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដែលជារតនៈដ៏ប្រសើរគង់ពោះក្នុងលោកចម្រើនពរដល់ម្ចាស់ដើមទានប្រធានបុណ្យព្រមទាំងញាតិញោមដែលបានមកចូលរួមក្នុងកម្មវិធីបុណ្យតក្កិណានុពទានគម្រប់ខួប7ថ្ងៃដើម្បីអូថា7ថ្ងៃ7ថ្ងៃមិន100ថ្ងៃណាទៀតអានតក្កិណានុពទានតែមួយហ្នឹងតែ7ថ្ងៃយើងបាន7ថ្ងៃមិនតាន់បាន100ថ្ងៃណាក៏ហកគេអីអញ្ចឹងយើងថាតតក្កិណានុពទានទៅបានហើយមិនបាច់100ថ្ងៃទេអី7ថ្ងៃបើទៅបាន7ថ្ងៃយើងថា100ថ្ងៃមិនកើតញោមហ៎ពោដើម្បីឧទ្ទិសកុសលហ្នឹងជូនទៅដល់ញោមឧបាសិកានងសាយពោនងសាយដែលបានចែកឋានលេខន្តកាន់ប្រាក់លោកខាងនីអស់រយៈពេល7ថ្ងៃកន្លងមកហើយក្នុងប្រជញ្ញមាយុ65ឆ្នាំ65ឆ្នាំមិន65ព្រះវស្សាទេដាក់ក្នុងនេះដាក់វស្សាដាក់ឆ្នាំក៏អញ្ចឹងដោយសារតែការរលឹកនឹកឃើញនៅគុណឧបការៈដូច្នេះហើយកូនចៅប្រុសស្រីបានផ្ទុយផ្ដើមជាឯកច្ឆន្ទដើម្បីប្រពុតធ្វើនៅបុណ្យតក្កិណានុពទាននេះដើម្បីឧទ្ទិសកុសលឲ្យគាត់ក្រោយពេលគាត់បានលាចាកលោកនេះទៅនឹងជាតួនាទីរបស់កូនប្រុសស្រីពជាតួនាទីនៅក្នុងការបំពេញនៅកតញ្ញូកតវេទីហើយពិធីបុណ្យនេះផងដែរក៏មានការផ្ដួចផ្ដើមអំពីម្ចាស់ទៀនរួមមានលោកសៅណុកព្រមទាំងភរិយានិងបុត្រនិងអ្នកស្រីសៅសុខាព្រមទាំងស្វាមីនិងបុត្រលោកនោមធូព្រមទាំងស្វាមីនិងបុត្រលោកសៅធាព្រមទាំងភរិយានិងបុត្រកម្មវិធីបុណ្យនេះប្រព្រឹត្តទៅនៅថ្ងៃ13រោចខែមិថ្ងៃកសពុទ្ធសករាជ2563ត្រូវនឹងថ្ងៃសុក្រទី21ខែកុម្ភៈឆ្នាំ2020ពអញ្ចឹងដោយឱកាសវេលាពេលនេះញាតិញោមបានមានសទ្ធាជ្រះថ្លាបំពេញនៅកងការមហាកុសលគឺការរតនានិមន្តអង្គខ្ញុំបកករណាអាត្មាភាពបានសម្ដែងនៅព្រះធម៌ទេសនាដើម្បីបំពេញនៅក្នុងការបង្កើតនៅកម្មវិធីបុណ្យនេះគឺធម្មទេសនាមយៈបុណ្យពោបុណ្យសម្រាប់ដោយការសម្ដែងនៅព្រះធម៌ហើយម្យ៉ាងវិញទៀតដែលញាតិញោមបានអង្គុយស្ដាប់ក្នុងទីនេះក៏បានសម្រាប់ទៅជាបុណ្យកុសលផងដែរគឺយើងហៅថាធម្មសវនៈបុណ្យបុណ្យសម្រាប់ដោយការស្ដាប់ព្រះធម៌អញ្ចឹងបើយើងសរុបមកថាបុណ្យហ្នឹងមិនទាល់តែយើងឲ្យទានឬក៏យើងអស់លុយអស់កាក់អីទេក៏សូម្បីតែយើងអង្គុយស្ដាប់ពធអញ្ចឹង
ព្រះដ៏មានវិភាកក៏លោកទ្រង់ត្រាស់សម្ដែងថាបានបុណ្យដែរជាញោមគាត់នឹងអង្គុយស្ដាប់ធម៌ហ្នឹងក៏បានបុណ្យដែរណាមើលប៉ុន្តែក៏យើងអង្គុយស្ដាប់ហ្នឹងអង្គុយស្ដាប់ដោយសេចក្តីគោរពចំពោះព្រះសទ្ធម្មផងដែរដែលយើងបានដឹងគុណរលឹកនឹកឃើញគុណទៅដល់ព្រះសទ្ធម្មដែលបានញ៉ាំងឲ្យព្រះពោធិសត្វជាព្រះបរមសាស្តាដែលយើងនឹងបានសម្រាប់ជាព្រះសម្មាសម្ពុទ្ធដោយសារតែព្រះសទ្ធម្មដោយសារតែព្រះធម៌ហើយព្រះដ៏មានពភៈនឹងឯងបាននាំយកនៅព្រះធម៌នឹងឯងមកដើម្បីអប់រំដើម្បីព្រៀនបដៅសัตว์លោកឲ្យបានរួចផុតចាកពីសេចក្តីទុក្ខដែរដោយសារព្រះធម៌ទៀតឃើញទេអញ្ចឹងគុណតម្លៃនៃព្រះធម៌នឹងគឺថាយើងរលឹកនឹកឃើញគុណយើងស្ដាប់ដោយសេចក្តីគោរពការគោរពចំពោះពុទ្ធពធផ្សងនឹងជាការគោរពដល់ប្រសើរក្នុងត្រៃសរណគមនឹងប្រសើរជាងសិលទៅទៀតញាតិញោមបើយើងគោរពត្រៃសរណគមនឹងប្រសើរជាងដែលយើងរក្សាសិលដោយសារយើងមានសទ្ធាចំពោះពុទ្ធពធផ្សងសទ្ធានឹងគឺសទ្ធាពិតពិតមិនសទ្ធាកនដើកមិនសទ្ធាអីតែចេះតែថាទៅទេគឺសទ្ធានឹងជឿជាក់តម្កល់ម៉មចំពោះគុណនៃពុទ្ធពធប្រសងហ្នឹងតាល់តែយើងមានសទ្ធាតម្កល់ម៉មហ្នឹងតាល់តែយើងស្ដាប់ដែរនឹងវាមិនដែលថានៅសុកសុកទេស្រាប់មានសទ្ធាកើតឡើងវាមិនដែលមានទេសម័យព្រះសម្មាសម្ពុទ្ធញាតិញោមមើលព្រះអរហន្តទាំងឡាយទាំងពួងដែលបានត្រាស់ដឹងទៅតាមព្រះសម្មាសម្ពុទ្ធហ្នឹងអស់កិលេសទាំងពួងនោះដោយសារការស្ដាប់ដែរមើលនឹងមិនមែននៅសុកសុកសម្រាប់ជាព្រះអរហន្តទេចឹងការស្ដាប់ពធហ្នឹងបានទាំងបុណ្យកុសលបានទាំងអានិសង្សនឹងអានិសង្សហ្នឹងគឺថាស្ដាប់ទៅបានប្រយោជន៍ច្រើនក្នុងគុណតម្លៃនៃការស្ដាប់ព្រះអរហន្តទាំងឡាយដែលបានត្រាស់ដឹងធម៌ក៏ដោយសារការស្ដាប់ឃើញទេហើយបើយើងមិនស្ដាប់មិនបានដឹងមិនអាចដឹងទេតើតើយើងឆ្លងកាត់ការស្ដាប់សិនក្នុងលំដាប់នៃបញ្ញា3ថ្នាក់ក៏ព្រះអង្គសម្ដែងដែរសុតមយបញ្ញាឃើញទេទី1គឺការស្ដាប់សុតហ្នឹងប្រែតែស្ដាប់និងបន្ទាប់មកបានយើងមានអភិវនាវញ្ញបញ្ញាមានចិន្តាមយបញ្ញាប៉ុន្តែដំបូងគេត្រូវតែឆ្លងកាត់ការស្ដាប់សិនហ្នឹងអញ្ចឹងដូចជាយើងតែងតែរតនាព្រំនិងព្រំរតនាមុននឹងព្រះអង្គសម្ដែងនៅពធទេសនាព្រំរតនាថាបានអានិសង្ឃ5ប្រការអញ្ចឹងខ្ញុំចាស់អានិសង្ឃ5ប្រការនឹងស្ដាប់នឹងមានអាស្ដាប់នឹងបានអានិសង្ឃណាញោមអានិសង្ឃ5ស្ដាប់អ្នកស្ដាប់ធម៌នឹងទី1អសុតាំងសនាតិគឺបានស្ដាប់ធម៌ដែលមិនធ្លាប់បានស្ដាប់គឺពាក្យពេចន៍ខ្លះយើងមិនដែលបានស្ដាប់សោះហើយដល់ពេលយើងស្ដាប់ទៅបានស្ដាប់ធម៌ដែលមិនធ្លាប់បានឮបានស្ដាប់សោះនឹងញាតិញោមដូចជាការសម្ដែងខ្លះយើងមិនដឹងថាធម៌ណាដែលត្រូវសាវកជាអ្នកសម្ដែងធម៌ណាដែលប្រពុតលោកសម្ដែងនឹងដល់អញ្ចឹងយើងអត់ដឹងទេដល់យើងស្ដាប់ទៅយើងដឹងថាអូធម៌នេះគឺជាធម៌របស់សាវកអ្នកសម្ដែងទេមិនមែនប្រពុតលោកសម្ដែងទេនឹងយើងដឹងអញ្ចឹងបានស្ដាប់ធម៌ដែលមិនធ្លាប់បានស្ដាប់បានឮសោះញាតិញោមមើលសូមបីតែព្រះសារីបុត្រណាកាលនោះនៅជាព្រាហ្មណ៍យើងហៅថាឧបទេសៈព្រាហ្មណ៍នឹង
ឧបទេសព្រាមនឹងជាមិត្តសម្លាញ់របស់កោលិតៈព្រាមនឹងគឺព្រះមហាមុគលាននឹងស្វែងរកនៅមោកធរដើរសិក្សាសំណាក់គ្រូអាចារ្យដតីដតីមកវាមិនធ្លាប់បានឮបានស្ដាប់អំពីធរដែលជាមោកធរដែលជាធរនាំទៅរកការត្រាស់ដឹងចាក់ធ្លុះសច្ចធរនឹងហើយដល់ពេលដើរទៅក្រុងរាជគ្រឹះទៅជួបព្រះអសជិធេរៈនៅក្លោងទ្វារដែលកំពុងគង់ឆាន់អាហារនៅក្លោងទ្វារហ្នឹងតែអញ្ចឹងទៅឃើញឥន្ទ្រីសកុតសកុំសង្រួមល្អអញ្ចឹងទៅក៏មានសទ្ធាជ្រះថ្លាថាលោកអង្គម្ចាស់នេះតើរៀនក្នុងសំណាក់គ្រូអាចារ្យណានោះបានមានឥន្ទ្រីសកុតសកុំល្អមែនអញ្ចឹងក៏ចូលទៅថ្វាយបង្គំហើយទូលសួរថាបើពិតលោកម្ចាស់តើលោកម្ចាស់រៀនពីគ្រូអាចារ្យណាជួយប្រាប់ខ្ញុំកណាតិចមើលបានតែមកគាថាមកអីបន្តិចក៏បានដែរតើគ្រូរបស់លោកម្ចាស់ហ្នឹងបានប្រាប់បង្ហាញថាម៉េចដល់ពេលអញ្ចឹងទៅក៏អាត្មាភាពហ្នឹងរៀនពីសំណាក់សមណៈគោដំនឹងសមណៈគោដំចេញមកពីសក្យតកូលហ្នឹងដល់ពេលអញ្ចឹងបានពំនាំនៅពាក្យបកាថាតែមួយមួយបកាថាញាតិញោមនឹងដែលព្រះអង្គសម្ដែងថាយេធម្មាហេតុភពវាទេសង្ហេតុងតថាកតោគ្រាន់តែប៉ុណ្្នឹងព្រះសារីបុត្រដូចឧបនិស្ស័យពីអតីតមកផងក៏បានសម្រេចជាសោតាបណមគលនឹងសម្ដែងកលាគាថាបានសម្រេចសោតាបត្តមៈកលាគាថាទៀតបានសម្រេចសោតាបត្តផលនឹងដោយសារអីដោយសារអានិសង្ឃនៃការស្ដាប់ពាក្យពេចន៍ដែលមិនធ្លាប់បានឮបានស្ដាប់ហើយរៀនក្នុងសំណាក់គ្រូអាចារ្យកន្លងមកមិនបានឮពាក្យនឹងសោះមិនដឹងថាធัวទាំងឡាយហ្នឹងវាកើតមានព្រោះហេតុវាមិនដឹងថាអញ្ចឹងដល់ពេលស្ដាប់ថាធัวទាំងឡាយកើតមានព្រោះហេតុតថាគតសំដែងហេតុនៃធัวនោះគាត់ថាប៉ុណ្្នឹងឧបតិសៈព្រាមហ្នឹងបានសម្រេចសោតាបណៈបកុលអាហ្នឹងដោយសារអីដោយសារអានិសង្ឃនៃការស្ដាប់ធัวអានិសង្ឃទី1គឺអសុតាំងសនាតិបានស្ដាប់ធัวដែលមិនធ្លាប់បានឮបានស្ដាប់សោះគញ្ញាហើយយើងពាក្យពេចន៍ខ្លះมันបានលឺតទៅយើងលឺទៅมันបានសម្រេចទៅជាអរិយបង្គុលអីក៏ពិតមែនប៉ុន្តែក៏យើងបានដឹងថាអូចំណុចហ្នឹងគេសំដែងអញ្ចឹងគេនិយាយអញ្ចឹងគេថាអញ្ចឹងក៏យើងបានជាចំណេះដឹងដែរហ្នឹងពីព្រោះការបានសម្រេចជាព្រះអរហន្តនេះតើតែយើងសន្សំគ្រប់ហើយគ្រប់ក៏បានសម្រេចបើយើងបង្ខំឲ្យគ្រប់ក៏វាមិនអាចទៅរួចដែរដូចជាព្រះសារីបុត្រចឹងលោកសន្សំពីអតីតមកគ្រប់ហើយដល់ពេលវេលាដែលត្រូវបានសម្រេចហើយអញ្ចឹងគ្រាន់តែស្ដាប់មកបកាថាក៏បានសម្រេចសោតាបណបកុលនឹងអ្វីគ្រប់យ៉ាងដល់តែដល់ហេតុដល់បច្ច័យដល់ហេតុគ្រប់គ្រាន់ដែលឲ្យកើតបានវាកើតដោយព្រះអង្គសម្ដែងថាយេធម្មាហេតុបពវាទេសង្ហេតុងតថាកតោអញ្ចឹងគញ្ញធម៌ទាំងឡាយកើតមានព្រោះហេតុនឹងតថាគតសម្ដែងហេតុនៃធម៌នោះហើយបើយើងគ្រប់គ្នាហេតុបច្ច័យមិនទាន់គ្រប់ឲ្យបានសម្រេចធម៌ស្ដាប់ពាក្យថាប្រមាណគាថាក៏មិនបានសម្រេចដែរតាល់តែយើងសាងសន្សំបញ្ញានឹងឲ្យគ្រប់មកនឹងបានសម្រេចធម៌បានដូចយើងគ្រប់គ្នាអញ្ចឹងនៅហ្នឹងហេតុបច្ច័យមិនទាន់គ្រប់វាអត់ទាន់អីទេតាកាលណាគ្រប់ហើយកាលណាគ្រប់ហើយមិនទៅហត់ចូលប្រគុនដែរ
ពួកអីតែយើងហូបបាយភ្លាមយើងចង់ឯងតអង្គុយខំប្រឹងមិនក៏វាមិនចាញ់មកដែរវាមិនតាន់គ្រប់វាមិនតាន់ដល់ពេលណាហើយប៉ុន្តែតែដល់ពេលហើយហេតុបច្ច័យគ្រប់ហើយហ្នឹងគឺហត់ចូលប្រគុណណាអាហ្នឹងអញ្ចឹងតែវាដល់ពេលវាចាញ់ហើយវាមកហើយអញ្ចឹងហេតុបច្ច័យគ្រប់បែបយ៉ាងវាអញ្ចឹងមើលมันអាចតែថាយើងបង្ខិតបង្ខំបានទេដូចជាព្រះសារីបុត្រអញ្ចឹងមើលស្ដាប់មកាថាដូចគ្នាព្រះសារីបុត្របានសម្រេចជាអរិយបុគ្គលហើយយើងស្ដាប់មកាថាមិញហ្នឹងក៏ស្ដាប់ដែរនេះនឹងយេធម្មាហេតុបពវាទេសង្ហេតុងតថាកតោមិនស្ដាប់អញ្ចឹងប៉ុន្តែស្ដាប់ទៅវាបានសម្រេចណាមិនដឹងថាធัวហ្នឹងគេសំដែងយ៉ាងម៉េចអីយ៉ាងម៉េចផងធัวទាំងឡាយកើតមានព្រោះហេតុតថាគតសំដែងហេតុនៃធัวនោះនឹងបានឮដែរបានស្ដាប់ដែរប៉ុន្តែមិនបានសម្រេចដូចព្រះសារីបុត្រទេដោយសារបុណ្យរបស់យើងវាមិនទាន់គ្រប់ធัวទាំងឡាយវាកើតមានព្រោះហេតុអញ្ចឹងហេតុបច្ច័យវាមិនទាន់គ្រប់តោះមិនទាន់គ្រប់មិនបានសម្រេចទេនឹងអញ្ចឹងបានថាអានិសង្សទី1ហ្នឹងគឺយើងបានស្ដាប់ធម៌ដែលមិនធ្លាប់បានស្ដាប់ហើយទី2សុតាំងបរិយោតពេតិគឺយើងស្ដាប់ហើយស្ដាប់ទៀតស្ដាប់ហើយស្ដាប់ទៀតជួនកាលស្ដាប់ម្ដងអញ្ចឹងមិនចេះទេមិនយល់ទៅទៀតផងដល់ពេលស្ដាប់ហើយស្ដាប់ទៀតវាទៅជាកើតជាការយល់អញ្ចឹងដូចជាមានញោមម្នាក់គាត់ប្រាប់អាត្មាកាលពីបុណ្យខ្ញុំបិណ្ឌអាត្មាសំដែងធម៌សំដែងទៅគាត់មានយល់ណាក្នុងរោងបុណ្យហ្នឹងដូចញោមម្ចាស់ទៀនឥឡូវហ្នឹងអញ្ចឹងស្ដាប់ម្ដងអញ្ចឹងជួនកាលអត់ទាន់យល់ទេអារម្មណ៍ឡាយតែបែកស្ញាយទៅណាណោះឡាយតែភ័យបារម្ភរឿងភ្ញៀវអញមកដឹងបានគ្រប់អត់ទេអញដឹងបានធ្វើអាហារអីគ្រប់គ្រាន់សម្រាប់ទទួលភ្ញៀវអត់ទេអារម្មណ៍វាបែកស្ញាយទៅអញ្ចឹងមិនដឹងបានការតតែកទទួលភ្ញៀវនឹងបានសំរុំឬអត់ទេបុណ្យនឹងខាតប្រមាណចំណេញប្រមាណអារម្មណ៍អាឡ័យតបែកស្ញាយអញ្ចឹងនៅក្នុងកម្មវិធីបុណ្យហ្នឹងអញ្ចឹងការស្ដាប់ពធក្នុងកម្មវិធីហ្នឹងមិនសូវបានយល់មិនសូវបានស្ដាប់បានប្រមាណទេហ្នឹងហើយញោមម្នាក់ហ្នឹងគាត់ថាខ្ញុំកណាស្ដាប់នៅក្នុងរោងបុណ្យហ្នឹងខ្ញុំកណាស្ដាប់មិនបានណាមិនដឹងព្រះអង្គសំដែងពីអីឬសូវវល់ប៉ុន្តែដល់ពេលអាត្មាយកទៅចាក់ហ្នឹងវាជក់ដល់ពេលហ្នឹងគាត់អង្គុយស្ដាប់ម្នាក់ឯងគាត់ស្ដាប់ម្នាក់ឯងវាអារម្មណ៍វាមូលថ្លន់ទៅដល់ពេលទៅគាត់ស្ដាប់ថាអីព្រះអង្គសំដែងធัวកន្លែងហ្នឹងមានន័យល្អហើយអាកាលគាត់ស្ដាប់នៅក្នុងរោងហ្នឹងគាត់ស្ដាប់មិនបានថាអាត្មាសំដែងថាម៉េចហ្នឹងអានឹងចឹងបានន័យថាយើងស្ដាប់ហើយស្ដាប់ទៀតស្ដាប់ហើយស្ដាប់ទៀតទៅជាការយល់បើយើងស្ដាប់តែម្ដងជួនកាលពាក្យពេចខ្លះអាត្មាសំដែងទៅអញ្ចឹងអាមករោងមកក្រែទេសនាអញ្ចឹងយកញាតញោមយកខ្សែអត្តអាត្មាទៅស្ដាប់សារឡើងវិញទៅពាក្យពេចខ្លះនៅក្នុងរោងហ្នឹងញោមថាអីកន្លែងហ្នឹងដូចលោកមិនបានសំដែងអញ្ចឹងទេដូចវាប្រឡោះញាតញោមអារម្មណ៍យើងឆក់ទៅនោះបន្តិចទៅឆក់ទៅនោះបន្តិចទៅនឹងផ្ដោតអារម្មណ៍ទៅខាងនោះបន្តិចទៅវាបែកអារម្មណ៍ស្ញែកស្ញាចទៅក៏ស្ដាប់ពធនឹងអត់សូវយល់ទេអញ្ចឹងអានិសង្សទី2គឺសុតាំងបរិយោតពេតិស្ដាប់ហើយស្ដាប់ទៀតស្ដាប់ហើយស្ដាប់ទៀតកើតការយល់នឹងបានអានិសង្សអញ្ចឹងឃើញទេអញ្ចឹងអានិសង្សហ្នឹងមិនមែនយើងស្ដាប់ហើយឲ្យកើតបញ្ញាជាតិក្រោយទេយើងស្ដាប់ហើយចេះថាស្ដាប់ធម៌កើតបញ្ញាស្ដាប់ធម៌កើតបញ្ញាប៉ុន្តែប្រាថ្នាបញ្ញាហ្នឹងគឺប្រាថ្នាទៅជាតិក្រោយទៀតនោះមិនប្រាថ្នាឥឡូវហ្នឹងជាតិហ្នឹងទេឲ្យស្ដាប់យល់ធម៌នៅជាតិហ្នឹងទេស្ដាប់ចាំដល់ជាតិក្រោយបានកើតបញ្ញាវាមិនអញ្ចឹងទេស្ដាប់ធម៌ឥឡូវហ្នឹងឲ្យកើតបញ្ញាឥឡូវហ្នឹងឲ្យកើតការចេះដឹងឥឡូវហ្នឹងយើងមិនមែនយើងហូបបាយឥឡូវឲ្យសប្បថ្នាឆ្អែតទៅឆ្នាំក្រោយទៀតណាមិនអញ្ចឹងណាយើងងូតទឹកឥឡូវ
ងូតទឹកឥឡូវប្រាថ្នាឲ្យត្រជាក់ចាំ3ឆ្នាំទៀតចាំត្រជាក់អញ្ចឹងហ៎ញាតិញោមມັນអញ្ចឹងទេតែងូតឥឡូវប្រាថ្នាឲ្យត្រជាក់ឥឡូវហ្នឹងហើយយើងហូបបាយឥឡូវក៏ប្រាថ្នាឲ្យឆ្អែតឥឡូវដែរស្ដាប់ពធឥឡូវហ្នឹងឲ្យយល់ឥឡូវហ្នឹងមិនឮគេថាធម្មកថាសំដែងថាសោះសោសាំងលៈបតេបញ្ញាការស្ដាប់ពធដោយល្អរមែងបានបញ្ញាប៉ុន្តែញាតិញោមស្ដាប់ពធដោយល្អហ្នឹងតាំងប្រាថ្នាដែរកើតជាតិណាណាតើកើតជាតិណាណាទៅដល់ណាដល់ណាយអត់កើតជាតិហ្នឹងឯងអត់ប្រាថ្នាឲ្យយល់ជាតិហ្នឹងឯងគឺកើតជាតិណាណាណោដល់ជាតិណាណោហើយចោះជាតិហ្នឹងទុកធ្វើអីមិនស្ដាប់ឲ្យយល់ជាតិហ្នឹងកាលណាយើងស្ដាប់ឲ្យយល់ជាតិហ្នឹងសន្សំឧបនិស្ស័យយល់ហ្នឹងយើងចេះពីជាតិហ្នឹងទៅឧបនិស្ស័យហ្នឹងកម្មហ្នឹងគឺវិចិត្រឲ្យយើងកើតជាតិក្រោយទៀតឆ្លាតទៀតចេះទៀតហ្នឹងព្រោះការបដិសន្ធិទៅតែតួកម្មឯងហ្នឹងតែតួទាំងឡាយដែលនៅក្នុងចិត្តរបស់យើងហ្នឹងទេយើងចេះយើងដឹងអ្នកខ្លះធ្លាប់ល្ងងជាតិហ្នឹងល្ងងជាតិក្រោយកើតទៅល្ងងទៀតហ្នឹងវាបន្តជាតិអញ្ចឹងណាហើយបើយើងរៀនចេះជាតិហ្នឹងជាតិក្រោយទៅឆ្លាតទៀតចេះទៀតអ្នកខ្លះអញ្ចឹងទៅធ្លាប់សិក្សាពីអតីតមកដល់ពេលបានទៅជាតិមុខទៀតទៅរៀនអីហ្នឹងមិនសូវជាតន្ទិញអីហ្មងប៉ុន្តែដូចថាធ្លាប់ចេះពីអតីតមកអញ្ចឹងដូចជាក្នុងមង្គលសូត្រព្រះអង្គសម្ដែងអំពីការសិក្សាទុកក្នុងកាលមុនព្រះអង្គសម្ដែងអញ្ចឹងជាមង្គលដល់ឧត្តមការធ្វើបុណ្យទុកក្នុងកាលមុនក៏ជាមង្គលដល់ឧត្តមគ្នាព្រះអង្គសម្ដែងក្នុងមង្គលសូត្រហ្នឹងគឺថាយើងស្ដាប់ឲ្យចេះឥឡូវហ្នឹងមិនស្ដាប់ដល់ចេះជាតិក្រោយទេអញ្ចឹងអានិសង្ឃទី3នៃការស្ដាប់ហ្នឹងគឺកង្ខੰវិហនតិគឺកាត់បងនៅសេចក្តីសង្ស័យកាលណាដែលយើងស្ដាប់រឿយរឿយទៅយើងចេះយើងដឹងទៅកាត់បងសេចក្តីសង្ស័យជួនកាលរឿងខ្លះវាអត់ទាន់ច្បាស់លាស់យើងស្ដាប់ទៅវាហាក់បីដូចជាថារឿងហ្នឹងវាដឹងដែរប៉ុន្តែដូចដឹងមិនច្បាស់នឹងដឹងអត់សូវច្បាស់ចឹងទៅដូចជាអាត្មាដឹងរឿងពពុទ្ធកសបៈអាត្មាមិនទាន់បានស្ដាប់ឲ្យច្បាស់អាត្មាថាពពុទ្ធកសបៈអាយុមនុស្សប្រមាណ10000ឆ្នាំអាត្មាធ្លាប់សង្ស័យចឹងណាគិតថា40000ឆ្នាំមិនដឹង20000ឆ្នាំមិនដឹងណែវានៅសង្ស័យអានៅសង្ស័យដល់ពេលយើងបានស្ដាប់មកដឹងច្បាស់បណ្ដោយឃើញទេអាហ្នឹងកាំងខាងវិហនតិដឹងថាសម័យពពុទ្ធកសបៈហ្នឹងអាយុមនុស្ស20000ឆ្នាំនឹង20000ឆ្នាំអញ្ចឹងទៅមើលហើយយើងសម័យពពុទ្ធកសបៈអាយុមនុស្ស20000ឆ្នាំហើយដល់ពេលសម័យពពុទ្ធសមណគោតមអាយុមនុស្សតែ100ឆ្នាំញាតិញោមមើលវាអត់ដូចអត់បើតាមទំនងថាឥឡូវពពុទ្ធកសបៈ20000អាយុមនុស្សអញ្ចឹងពពុទ្ធសមណគោតមវាសមតែ10000អីណានឹងបានត្រាស់ដឹងណាប៉ុន្តែมันបានត្រាស់ដឹងណាហេតុបច្ច័យមិនទាន់គ្រប់គ្រាន់សន្សំបុណ្យមកមិនទាន់គ្រប់នឹងអាយុ10000ក៏มันបានត្រាស់អាយុមនុស្ស5000ឆ្នាំក៏មិនបានត្រាស់អាយុមនុស្ស200ឆ្នាំក៏មិនបានត្រាស់សន្សំបុណ្យឲ្យគ្រប់ហេតុគ្រប់បច្ច័យនឹងបានអាយុ100ឆ្នាំបានត្រាស់ដឹងឃើញទេសំបីតែខ្វះបន្តិចបន្តួចក៏មិនបានដែរដោយអាត្មាសំដាយខាងដើមថាធัวទាំងឡាយវាកើតមានព្រោះហេតុព្រោះបច្ច័យតែហេតុបច្ច័យមិនទាន់គ្រប់មិនបានទេអត់បានទេសំបីពពុទ្ធហ្នឹងស្អីវាសមហ៎ពពុទ្ធកសបៈមនុស្សអាយុ20000ឆ្នាំតះដឹងអញ្ចឹងវាសមហ៎សមតែថាអាយុមនុស្សតែ10000ឆ្នាំហ៎ពពុទ្ធសមណគោតមត្រាស់ដឹងហ៎ប៉ុន្តែពេលហេតុបច្ច័យវាមិនគ្រប់គ្រាន់បុណ្យវាមិនទាន់គ្រប់តដល់មនុស្សអាយុ100ឆ្នាំបានត្រាស់ដឹងមើលហ្នឹង
នឹងចឹងបានថាការកំចាត់បងនៅសេចក្តីសង្ស័យហ្នឹងតើយើងស្ដាប់ឲ្យរឿយរឿយទៅយើងស្ដាប់ពធហ្នឹងយើងមិនច្បាស់លាស់ទាំងណាយើងស្ដាប់ទៅអាហ្នឹងកាត់បងនៅសេចក្តីសង្ស័យហើយចំណុចទី4ការស្ដាប់ពធគឺតិដ្ឋឹងឧចុងក្រោតិគឺតិដ្ឋិហ្នឹងត្រង់ណាធ្វើឲ្យតិដ្ឋិយើងត្រូវត្រង់តាមដំណើរនៃមាគានៃព្រះធម៌យើងហៅថាសមាទិដ្ឋិសមាទិដ្ឋិហ្នឹងគឺយល់ត្រូវហើយតែកាលណាយើងមិនធ្លាប់ស្ដាប់មិនធ្លាប់សិក្សាអីទេគឺថាយល់មិនត្រូវយល់ខុសគឺយល់ខុសតាមដំណើរធម្មជាតិតាមដំណើរនៃធម៌នឹងដូចជារឿងបដិសន្ធិរបស់សត្វអីជាដើមទៅមើលដំណើរនៃការបដិសន្ធិហ្នឹងសត្វហ្នឹងបដិសន្ធិរបៀបម៉េចរបៀបម៉េចហ្នឹងតោះតែយើងបានស្ដាប់ដល់យើងស្ដាប់ទៅបានយល់ដល់យល់អញ្ចឹងយើងមានទិដ្ឋិត្រូវហើយយើងហៅថាសម្មាទិដ្ឋិហើយសម្មាទិដ្ឋិនេះគឺសំខាន់ណាស់នៅក្នុងអដ្ឋង្គិកមគ្គទាំង8ប្រការព្រះអង្គយកមកដាក់ខាងដើមគេទៀតសម្មាទិដ្ឋិគឺការយល់ត្រូវមនុស្សយើងកាលណាយល់ត្រូវធ្វើអីក៏ត្រូវដែរញាតិញោមអញ្ចឹងខ្ញុំចាតើកាលណាយល់ត្រូវហើយនិយាយត្រូវទៅរកស៊ីក៏ត្រូវទៅធ្វើកម្មផ្សេងផ្សេងក៏ត្រូវព្រោះផ្លូវទៅព្រះនិព្វានគឺសម្មាទិដ្ឋិសម្មាសង្កប្បោសម្មាវាចាសម្មាកម្មន្តោសម្មាវាយាមោសម្មាអីសម្មាវាយាមោគឺព្យាយាមព្យាយាមត្រូវសម្មាអាជីវោនិងសម្មាសតិសម្មាសមាធិអីជាដើមហ្នឹងគឺយើងមានការនិយាយមានការធ្វើមានការរកស៊ីចិញ្ចឹមជីវិតនឹងដោយផ្លូវត្រូវមិនតែអ្វីទាំងឡាយទាំងពួងអ្វីទាំងឡាយទាំងពួងនឹងវាធ្វើទៅត្រូវបានទាល់តែយើងយល់ត្រូវខាងដើមសិនអញ្ចឹងបានប្រពន្ធលោកយកសមាទិដ្ឋិនឹងមកដាក់ខាងដើមនៃអដ្ឋង្គិកមគ្គនឹងដោយសារតែកាលណាដែលយើងយល់ត្រូវគឺធ្វើអីក៏ត្រូវដែរនិយាយក៏ត្រូវធ្វើកិច្ចពិធីផ្សេងផ្សេងអីក៏ត្រូវរកស៊ីចិញ្ចឹមជីវិតហ្នឹងដោយផ្លូវត្រូវទៀតហ្នឹងគឺថាជាផ្លូវទៅព្រះនិព្វានណាយើងដើរដំណើរទៅតាមមាគ៌ានៃព្រះសម្មាសម្ពុទ្ធហ្នឹងហើយការយល់ត្រូវទៅបានវាទាល់តែយើងស្ដាប់សិនណាបានយល់ត្រូវកើតមិនដែលសម្មាទិដ្ឋិវាកើតឡើងចំពោះបុគ្គលដែលមិនសិក្សាដែលមិនស្ដាប់សោះហើយស្រាប់តែទៅជាយល់ត្រូវកើតអាហ្នឹងវាជារឿងចម្លែកណាទាល់តែយើងស្ដាប់យើងសិក្សាហ្នឹងអញ្ចឹងបានថាចំណុចទី4គឺទិដ្ឋឹងឲ្យជុំក្រោតិហ្នឹងយើងយល់ត្រូវដោយសារតែការបានស្ដាប់ពធហ្នឹងស្ដាប់ឲ្យរឿយរឿយទៅយើងយល់ទៅតាមដំណើរនៃព្រះសម្មាសម្ពុទ្ធលោកសំដែងពធយ៉ាងម៉េចគឺយើងយល់អញ្ចឹងហ៎ពីព្រោះពធរបស់ព្រះសម្មាសម្ពុទ្ធនឹងមិនចេះតែយល់ដូចគ្នាទេនឹងដូចជាលោកប្រសងមួយអង្គដែលទៅស្ដាប់ធម៌ពីសំណាក់ព្រះពុទ្ធដែរប៉ុន្តែយល់ខុសអញ្ចឹងទៅអង្គខ្លះយល់ត្រូវអញ្ចឹងទៅប៉ុន្តែស្ដាប់ធម៌តែមួយទេដោយព្រះអង្គសំដែងអំពីដំណើរនៃការបដិសន្ធិអញ្ចឹងស្ដាប់ធម៌តែមួយមានប្រសងមួយអង្គលោកយល់ថាមានពលឹងនឹងអន្តោលទៅចាប់បដិសន្ធិទៀតហើយថាស្ដាប់ពីសំណាក់គ្រូអាចារ្យណាថាព្រះអង្គស្ដាប់ពីសំណាក់ពុទ្ធស្ដាប់មកពីពុទ្ធមកដូចគ្នាហើយព្រះសង្ឃទាំងឡាយលោកហាមលោកថាមនាលអវុសោអ្នកស្ដាប់បែបនេះអ្នកយល់បែបនេះគឺយល់ខុសហើយមិនត្រូវតាមដំណើរពិតនៃការសំដែងរបស់ព្រះសម្មាសម្ពុទ្ធហើយហើយមូលបង្កាច់ពុទ្ធដីកាទៅទៀតហ្នឹងហាមមិនក៏មិនស្ដាប់ទេ
ខ្ញុំកណាច្បាស់ស្ដាប់ពីពុទ្ធគឺច្បាស់ហ្មងថាសត្វលោកបែរស្លាប់ទៅអន្តុលទៅមានស្អីអន្តុលទៅបដិសន្ធិទៀតនឹងប្រសងទាំងឡាយលោកថាមិនអញ្ចឹងទេស្ដាប់ច្រឡំស្ដាប់ដូចគ្នាប៉ុន្តែវាច្រឡំមិនមែនមានព្រលឹងទៅអន្តុលទៀតទេគឺព្រះអង្គសំដែងអំពីអនត្តាគឺអត់មានតួខ្លួនមានព្រលឹងមានអត្តាតួខ្លួនទៅបដិសន្ធិទៀតទេគឺទៅតែតួកម្មទៅតែតួតែជាតួកម្មនឹងទៅបដិសន្ធិទៀតហ្នឹងហើយព្រះអង្គសំដែងថាបើអ្នកណាយល់ថាសត្វស្លាប់ហើយកើតទៀតព្រះអង្គសំដែងថាជានឹងសាសតតិដ្ឋិហ្នឹងគឺមច្ឆាតិដ្ឋិដែរហើយបើសត្វណាអ្នកណាយល់ថាស្លាប់ហើយអត់មានអីទៅបន្តបដិសន្ធិទៀតទេគឺសូន្យនឹងព្រះអង្គសំដែងថាហ្នឹងក៏ជាអុឆេតតិដ្ឋិអុឆេតតិដ្ឋិហ្នឹងក៏ជាមច្ឆាតិដ្ឋិដែរការយល់ខុសដែរបើអញ្ចឹងថាម៉េចសត្វស្លាប់ហើយកើតទៀតក៏ខុសសត្វស្លាប់ហើយមិនកើតទៀតក៏ខុសវាពិបាកយល់ដល់ពេលយើងស្ដាប់ទៅពិបាកយល់អញ្ចឹងវាយ៉ាងម៉េចវាទៅតែហេតុទៅតែបច្ច័យឯងហេតុបច្ច័យឯងញាតិញោមយើងចត់តិបញ្ញខណ្ឌទាំងឡាយបែកធ្លាយអស់ហ่าអញ្ចឹងមានវិញ្ញាណមួយយើងរាល់ថ្ងៃយើងយល់ថានៅមានវិញ្ញាណមួយសម្រាប់អន្តោលទៅបដិសន្ធិទៀតយើងយល់អញ្ចឹងការយល់អញ្ចឹងខុសខុសទៅតាមធម៌ឯងការយល់អញ្ចឹងពីព្រោះវាអត់មានវិញ្ញាណទេកាលណាបញ្ញខណ្ឌនឹងវារលត់វិញ្ញាណនឹងក៏វារលត់ដែរប៉ុន្តែវាទៅតែតួកម្មឯងកម្មនឹងទៅបដិសន្ធិទៀតដោយមានហេតុមានបច្ច័យអាសត្វចាស់នេះអាយើងនេះអាសត្វចាស់ដែលប្រព្រឹត្តនេះដល់ពេលវាជំរុញអាតួកម្មទៅបដិសន្ធិទៀតកើតបញ្ញខណ្ឌថ្មីកើតបញ្ញខណ្ឌថ្មីដល់ពេលអញ្ចឹងអាតួកម្មដែលយើងប្រព្រឹត្តពីអតីតហ្នឹងវាធ្វើឲ្យយើងមានការចងចាំដូចជាយើងចម្លងប្រូក្រាមពីកុំព្យូទ័រមួយចូលទៅកុំព្យូទ័រមួយអញ្ចឹងចម្លងទៅឯកសារអាថ្មីហ្នឹងមិនមែនជាអាចាស់ទេប៉ុន្តែវាបានបច្ច័យពីអាចាស់មកនឹងអាចាស់វានៅតែរបស់អាចាស់ដែរហ្នឹងប៉ុន្តែវាឆ្លងទៅវាកូពីទៅវាអញ្ចឹងណាដូចជាយើងយកដងទុំមួយទៅដាំនៅដីយើងយកទៅដាំទៅវាកើតទៅជាដើមដងហើយកើតទៅជាផ្លែអញ្ចឹងយើងថាអាផ្លែដងដែលកើតថ្មីហ្នឹងវាបានមកពីណាវាបានបច្ច័យមកពីអាចាស់ហ្នឹងបានមកពីដងទុំហ្នឹងប៉ុន្តែមិនមែនអាដងទុំហ្នឹងវារត់ទៅផ្លែនៅលើដើមហ្នឹងទេមិនមែនអញ្ចឹងទេអាផ្លែដើមហ្នឹងវាដើមថ្មីហ្នឹងផ្លែថ្មីហ្នឹងផ្លែថ្មីសុទ្ធហ្មងញាតិញោមប៉ុន្តែហេតុបច្ច័យមកពីអាចាស់ហ្នឹងញាតិញោមយល់ទេអញ្ចឹងបានថាកាលណាដែលយើងយល់ថាសត្វស្លាប់ហើយមានព្រលឹងទៅបដិសន្ធិទៀតហ្នឹងយល់ខុសហើយហើយបើកាលណាយល់ថាបើសត្វស្លាប់ហើយសូន្យក៏មិនត្រូវដែរនឹងតិធិហ្នឹងយល់អញ្ចឹងស្ដាប់ពីពធព្រះអង្គដូចតែគ្នាហ្នឹងអ្នកយ៉ាយល់ខុសទៅអ្នកខ្លះយល់ត្រូវទៅអញ្ចឹងបើកាលណាយើងស្ដាប់ឲ្យបានល្អស្ដាប់ធម៌ដោយល្អរមែនបានបញ្ញាហ្នឹងគឺយើងស្ដាប់ឲ្យត្រូវផ្លូវនឹងស្ដាប់ឲ្យត្រូវផ្លូវបានអានិសង្សទី4គឺតិធិឧជុងក្រោតិតម្រង់តិធិត្រូវត្រង់តាមមាគានៃព្រះសម្មាសម្ពុទ្ធលោកសំដែងមកឲ្យហើយចំណុចទី5អានិសង្សទាំង5ទី5គឺចិត្តបាសៈបស័យតតិនឹងចិត្តមាសៈបស័យតតិគឺចិត្តរបស់យើងនឹងរមែងជ្រះថ្លាហ្នឹងតែជ្រះថ្លាគឺយល់ច្បាស់ត្រូវត្រង់ហ៎កាលណាយើងស្ដាប់ទៅដោយត្រូវល្អយើងជ្រះថ្លាយើងមានសទ្ធាហ៎កាលសម័យព្រះសម្មាសម្ពុទ្ធអ្នកស្ដាប់ពធព្រះអង្គមិនដែលយកចង្ហាន់នៅសុកសុកស្រាប់យកចង្ហាន់ទៅប្រគេនលោកទេទៅប្រគេនពុទ្ធទេអត់ទេ
តាល់តែស្ដាប់បានយល់សិនណាស្ដាប់ពធព្រះអង្គអញ្ចឹងទៅព្រះអង្គបង្ហាញផ្លូវឲ្យបានយល់កាលពីមុនធ្លាប់ដើរខុសជាអ្នកកាន់សាសនាព្រាហ្មណ៍ជាអ្នកកាន់សាសនាអីផ្សេងផ្សេងសម័យព្រះមានសាសនាច្រើនណាស់ញាតិញោមជឿលើតែសម័យឥឡូវក៏អញ្ចឹងដែរនៅប្រទេសឥណ្ឌាហ្នឹងមានអ្នកជឿគោជឿកដុលជឿស្អីស្អីអញ្ចឹងទៅជឿពស់ជឿភ្នំជឿអីអញ្ចឹងទៅហ្នឹងជាព្រះរបស់គេអញ្ចឹងសម័យព្រះអង្គក៏អញ្ចឹងដែរមានអ្នកជឿទៅលើសាសនាដតីច្រើនណាស់ប៉ុន្តែដោយសារបានការស្ដាប់ពធរបស់ព្រះសម្មាសម្ពុទ្ធបានជ្រះថ្លាចិត្តមសៈបស័យដតីហ្នឹងគេជ្រះថ្លាចិត្តរមែងជ្រះថ្លាកាលណាបានស្ដាប់ទៅដែលយើងស្ដាប់ឲ្យរឿយរឿយស្ដាប់ឲ្យញឹកញឹកអញ្ចឹងទៅក៏បានជ្រះថ្លានឹងធម៌របស់ព្រះសម្មាសម្ពុទ្ធហើយយកចង្ហាន់ហ្នឹងទៅប្រគេនព្រះអង្គដោយសារចិត្តហ្នឹងបានជ្រះថ្លាហើយយើងឥឡូវនេះយើងអត់តន់យល់ក៏យកចង្ហាន់ទៅប្រគេនលោកដែរដោយសារតែអីដោយសារទំនៀមទម្លាប់ទេទំនៀមទម្លាប់យើងធ្លាប់យកទៅអញ្ចឹងឃើញឪពុកម្ដាយអញទៅវត្តអញ្ចឹងហ្នឹងដល់ពេលអញ្ចឹងទៅក៏ធ្វើតាមប្រពៃណីពីបរមបរាណមកអញ្ចឹងទៅទាំងតែខ្លួនហ្នឹងមិនទាន់យល់ពីពុទ្ធសាសនាទាំងអស់អត់មានយល់ទាំងអស់ប៉ុន្តែសម័យព្រះគេស្ដាប់ពធព្រះអង្គហើយគេមានសេចក្តីជ្រះថ្លាខាងក្រោយអញ្ចឹងទៅក៏បានយកចង្ហាន់យកទេវវត្ថុអីផ្សេងផ្សេងដើម្បីទៅប្រគេនលោកថ្វាយបង្គំលោកដោយសេចក្តីជ្រះថ្លាដោយដឹងអំពីគុណដែលព្រះសម្មាសម្ពុទ្ធលោកបានប្រព្រឹត្តធ្វើអីយ៉ាងណាយ៉ាងណាដោយពួកព្រាហ្មណ៍អីជាដើមពីមុនមកគេធ្លាប់ជឿទៅលើរឿងផ្ទេះផ្ដាស់អីចឹងទៅដល់ពេលព្រះអង្គបានទេសនាសម្ដែងពន្យល់ទៅក៏បានយល់ដឹងអំពីសេចក្តីពិតណាការសម្ដែងពធរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺគ្រាន់តែបើកបង្ហាញការពិតទេនឹងដូចជាបើករបស់ដែលកាប់ឲ្យផ្ងារឡើងអញ្ចឹងបានអ្នកស្ដាប់ពធព្រះអង្គក្រោយពីយល់ហើយគេតែងតែឧទានវាចាថាពិតណាស់ព្រះអង្គពិតណាស់ធម៌របស់ព្រះអង្គដែលបានសម្ដែងឲ្យប្រៀបបីដូចជាគេចង្អុលបង្ហាញផ្លូវដល់អ្នកដែលវង្វេងប្រៀបបីដូចជាបើករបស់ដែលកាប់ឲ្យផ្ងារឡើងប្រៀបបីដូចជាគេត្រូលបតិបក្នុងទីងងឹតឲ្យភ្លឺឡើងនឹងនៅក្នុងបៃតងញាតិញោមទៅមើលមើលឲ្យតែអ្នកយល់អំពីធម៌របស់ព្រះសម្មាសម្ពុទ្ធតែងតែឧទានវាចាបែបហ្នឹងច្បាស់គឺថាដូចគេបើករបស់ដែលផ្កាប់ឲ្យផ្ងារឡើងអញ្ចឹងព្រះអង្គមានទូនាទីអញ្ចឹងឯងអត់មានបង្ខិតបង្ខំយើងឲ្យដើរយ៉ាងម៉េចទេតែកាលណាយល់បញ្យល់ធម៌ឲ្យយល់ហើយគឺថាញាតិញោមធ្វើប្រតិបត្តិដោយខ្លួនឯងព្រះអង្គប្រៀបបីដូចជាកញ្ចក់សម្រាប់ឆ្លុះអញ្ចឹងញាតិញោមធ្វើដំណើរចេញទៅណាមកណាទៅផ្សារទៅបុណ្យទៅការតែងខ្លួនអីចឹងទៅតែងតែយកកញ្ចក់យកមកឆ្លោះមុខមែនទេញោមហ្នឹងដូចសម័យព្រះព្រះអង្គសម្ដែងថាប្រុសស្រីហ្នឹងគេមុននឹងទៅណាមកណាគេតែងតែឆ្លោះនៅវត្ថុដែលថ្លាដូចជាមានទឹកមានអីជាដើមទៅសម័យព្រះដឹងមានកញ្ចក់អីមានអាត្មាមិនដឹងទេប៉ុន្តែព្រះអង្គសម្ដែងថាតែងតែមើលទៅលើវត្ថុថ្លាពេលដែលអ្នកនោះមើលទៅឃើញមុខខ្លួនឯងប្រឡាក់ខ្ជុងប្រឡាក់ខ្ជុងអញ្ចឹងពេលឃើញថាខ្លួនឯងប្រឡាក់ខ្ជុងអញ្ចឹងដោយមិនចាំបាច់អាត្មាទៅប្រាប់ថាញោមមកជូតចេញហើយជូតខ្ជុងចេញហើយមិនបាច់អាត្មាប្រាប់អញ្ចឹងឯងមិនបាច់អាត្មាប្រាប់ឯងញោមឯងគឺជូតដោយខ្លួនឯងព្រោះដឹងថាប្រឡាក់ហើយយ៉ាងណាប្រពន្ធលោកសំដែងធោះអញ្ចឹងញោមប្រពន្ធលោកសំដែងធោះគ្រាន់តែជាកញ្ចក់ឆ្លោះសម្រាប់ឲ្យញាតិញោមឃើញថាអ្វីអាក្រក់អ្វីល្អសិនទេបងបង្ហាញផ្លូវថា
ធ្វើអញ្ចេះបាបធ្វើអញ្ចេះបុណ្យធ្វើអញ្ចេះទៅសួគ៌ធ្វើអញ្ចេះទៅនិព្វានធ្វើអញ្ចេះទៅនរកព្រះអង្គបង្ហាញយើងអញ្ចឹងចង្អុលបង្ហាញផ្លូវដល់អ្នកដែលវង្វេងឃើញគេប្រៀបធៀបអញ្ចឹងប្រៀបបីដូចជាត្រូលប្រតិបក្នុងទីងងឹតឲ្យភ្លឺឡើងប្រៀបបីដូចជាបើករបស់ស្កាប់ឲ្យផ្ងាឡើងអញ្ចឹងព្រះអង្គគ្រាន់តែបង្ហាញផ្លូវឯងបង្ហាញផ្លូវត្រង់យើងដើរយ៉ាងម៉េចក៏ដើរទៅប៉ុន្តែវាមិនដែលថាពុទ្ធបរិស័ទដឹងថាអ្វីបាបអ្វីបុណ្យហើយនៅប្រព្រឹត្តធ្វើអំពើអាក្រក់ទៀតទេនឹងដឹងថាមុខប្រឡាក់ខ្ជុងហើយនៅតែຕົកនៅនឹងទៀតទេអត់ទេត្រូវតែជូតចាញ់ហើយមិនចាំបាច់អាត្មាប្រាប់ថាញោមជូតចាញ់ហើយមិនបាច់ប្រាប់ទេជូតចាញ់នៅខ្លួនឯងអញ្ចឹងរាល់ថ្ងៃហ្នឹងយើងធ្វើអីក៏ដោយធ្វើរឿងខុសអីផ្សេងផ្សេងដោយសារយើងមិនដឹងថាខុសបើយើងដឹងថាធ្វើអំពើហ្នឹងទៅវាជារឿងខុសឆ្គងវាជារឿងបាបយើងមិនធ្វើទេដោយសារតែយើងមិនទាន់យល់ថាអ្វីទៅបាបអ្វីទៅបុណ្យនឹងដល់ពេលយើងមិនទាន់យល់អញ្ចឹងយើងប្រព្រឹត្តធ្វើទាំងមិនដឹងនឹងមិនដឹងតែកាលណាសត្វលោកដឹងហើយគឺលែងធ្វើហើយប្រពុតលោកមានទួលនាទីគ្រាន់តែបង្ហាញទេនឹងត្រង់សត្វលោកដើរទៅតាមផ្លូវណាក៏ដើរទៅអានឹងអញ្ចឹងអញ្ចឹងអានិសង្សទី5ហ្នឹងគឺចិត្តមាសៈបស័យតទេគឺសត្វលោករមែងមានសទ្ធាជ្រះថ្លាក្រោយវិបានស្ដាប់ធម៌នឹងថ្ងៃនេះគឺសំដែងអំពីអានិសង្សស្ដាប់ធម៌ប៉ុណ្ណាបានអានិសង្ស5ញាតិញោមមានចាំមួយទេមានចាំមួយអានិសង្ស5ទី1គឺបានស្ដាប់ធម៌មិនធ្លាប់បានស្ដាប់ទី2ស្ដាប់រឿយរឿយទៅបានចេះដឹងទី3គឺកំចាត់បងនៅសក្តិសង្ស័យទី4គឺទិដ្ឋឹងឧចុងក្រោតិហ្នឹងគឺតម្រង់ទិដ្ឋិឲ្យត្រូវទី5ចិត្តមាសៈបស័យតិហ្នឹងគឺមានសទ្ធាជ្រះថ្លាហើយនឹងសម្រេចធម៌ដោយការមានសទ្ធាត្រូវមានសទ្ធាហ្នឹងឯងប៉ុណ្ណាសូមអនុមោទនាចឹងការសម្ដែងរៀបរាប់នៅព្រះធម៌ក្នុងឱកាសវេលាពេលនេះក៏សូមគួរដល់ការវេលាមុននឹងបញ្ចប់ក៏សូមជូនពរដល់ញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាឲ្យបានជួបប្រទះតែនឹងពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈនិងពលៈកំបីក្លៀងក្លៀតឡើយអាយ៉ាងធម្មទេសនានិទ្ធិតាប្រធរទេសនាដែលសំដែងមានប្រមាណប៉ុណ្ណេះសន្មតថាចប់អេវាំងអភិវាទនសិលិសៈនិច្ចវុទ្ធបច្ចាយណោចាតារោធម្មវឌ្ឍន្តិអាយុវណ្ណោសុខហង្សបាក់ឡាំងអាយុដល់យ៉ាងប្រកណ្ណាធ្វើឲ្យ